អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីផ្ទុះសំណើចឡើងចុកពូងក្រោយពីឃើញជូលៀនប្តីចោមច័ន្ទយកខោក្នុងនាងតាមស្លៀកឲ្យកងានព្រោះស្រឡាញ់សัตว์ពេញមហាជនជាច្រើនពិសេសមិត្តយុវ័យពិតជាស្គាល់អ្នកនាងចោមច័ន្ទសប្ថ្ងៃនេះនាងហាក់ជោគជ័យជាខ្លាំងនៅលើមុខជំនួញអនឡាញជាពិសេសទៀតគឺមានគូស្នេហ៍ចេះយល់ចិត្តយល់ថ្លើមស្រឡាញ់ថ្នាក់ថ្នមមិនឲ្យទាស់ចិត្តទេក្រោយពីអ្នកនាងទទួលបានការស្រឡាញ់ថ្នាក់ថ្នមចិត្តនិងផ្ដល់សុភមង្គលពីគូស្នេហ៍របស់នាងនោះតួយ៉ាងការពិពេលថ្មីថ្មីនេះអ្នកនាងបានទៅដល់លេងកំសាន្តនៅក្រៅប្រទេសដែលស្វាមីរបស់នាងគឺបានទិញរបស់ប្រែនប្រែនឲ្យនាងជាច្រើនផងដែរហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នេះគឺមានការផ្ទុះសំណើចជាខ្លាំងក្រោយពេលដែលចោមច័ន្ទបានបង្ហោះវីដេអូប្រឡែងគ្នាជាមួយគូស្នេហ៍និងកងានដែលគូស្នេហ៍របស់នាងគឺស្រឡាញ់សัตว์កងានជាខ្លាំងរហូតដល់ថ្នាក់យកខោក្នុងរបស់ចោមច័ន្ទឲ្យកងានស្លៀកទៀតមើលហើយគឺពិតជាគួរឲ្យចង់សើចចាថាតើវីដេអូនោះគួរឲ្យអស់សំណើចបែបណាឥឡូវបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នាញ៉ាំទៅណាហេញ៉ាំទៅសាឡាមថាតើអីជាមួយកញ្ញាណូកងានទៅផ្ទះអត់មានរឿងយកទៅសាឡននេះអញហ៊ានទៅយកទៅឈលលើអត់បានទេជិតសាឡនប្រូសាឡនជិតកញ្ញាខ្លាំងអត់ទេអត់ឲ្យយកទៅទេគាត់ទៅណាខ្មាស់គេណាកងានជួអាច់អាច់កងានថ្ងៃថ្ងៃឃ្លីនហើយទៅនោះប្រហែលជាភ្លេចកសែងជាអត់ដឹងទេជាមួយកុំមកអត់ទេប្រូឃ្លីនអត់មានទេជូលៀនអត់មានទេនេះជូលៀនមានប្រូឃ្លីនណូអត់មានកណ្ដាសាំជូលៀនមាន very good ណូនេះនេះមានអត់ទេជូលៀនភ្លេចអត់ឃើញអេជូលៀនមានជុំចាន់ Oh my god អត់ទេពូកញ្ញាចាំតិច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 ជូលៀនមានច្រើនអើចាំតិចអូយថាកុំអត់ជូលៀនមានអីយល់អូនដាក់ជុំកណ្ដាលចាជូលៀនមានឈួតទេអី For clean For clean very good you see crazy ចេះចាប់ជុំចាន់ជុំអីចាប់ជុំចាន់មិនយល់លីអូកណ្ដាលជុំចាន់ចង់វិញញោមចាប់ជុំចាន់មិនអត់ឃ្លីចាំចាន់ For clean ឃ្លីមកគេ For clean សុខពីពូអីអត់ទៅកញ្ញាអីកុំអាលីអូសាវ៉ាបាយយូលីអូយូលីអូយូលីអូខកងានចឹងតោះជុំចិត្តអត់សលញោមអត់សលកញ្ញាតោះកុំយូលីអូមកនេះជលៀនយោអូខេចាំមកយូលីអូទៅជុំអាចកងានទៅយូមកនេះយូលីអូទៅនេះនេះខំទៅវិញមកនេះចាប់ចាំហើយអុយអញเฮ้ยเล่นจมูกไว้โอเค